ទៅជួបគ្នាម្ដងទៀតហើយស្រឡាញ់អ្នកទាំងអស់គ្នាថ្ងៃនេះតម្លៃពិសេសមកសម្រាប់បងប្អូនដែលជួយជឿបាទទូរស័ព្ទនៅហាងមិនតិចគឺតម្លៃផ្ដល់ជូនបងប្អូនត្រឹមតែបាទ430ដុល្លារនិង450ដុល្លារទេក្រេត A តែម្ដងអា model នេះគឺប្រភេទ iPhone បាទ8 Plus បាទផ្ដល់ជូនបងប្អូនត្រឹមតែបាទថ្ងៃនេះលក់ឲ្យត្រឹមតែបាទ430ដុល្លារទេក្រេត A នឹងស្អាតមានឆាំងសាក់កាសគីនសរ1សែនមានការធានាជូន1ខែផ្ដល់ជូនតែ450ដុល្លារទេ model នេះពណ៌ក្រហមសុទ្ធតែពណ៌សុទ្ធតែម្ដងមកក្រហមស្អាតតែម្ដង 64G បាទបងអាមេរិកនឹងសម្រាប់បងដែលចង់បានប្រភេទបាទ7 Plus បាទ 128G 7 Plus 128G នេះមិនតិចបាទផ្ដល់ជូនត្រឹមតែដូចជា350ដុល្លារទេនឹងមានឆាំងសាក់កាសគីនសរ1សេត360ដុល្លារក្រេត A តែម្ដងបាទធានាជូនដល់តែបាទ1ខែសម្រាប់បងប្អូនដែលត្រូវការប្រភេទ iPhone ពណ៌ក្រហមហើយមានគេហៅថាទាន់សម័យស៊ីវិល័យគឺជារឿង model នេះទៅមិនខុសបំណងទេបាទ 128G 350និង360ដុល្លារក្រេត A ដូចថ្មីតែម្ដងឆ្លៃអ្នកទាំងអស់គ្នាជួបគ្នានៅពេលក្រោយ complete បាទជួយជឿទូរស័ព្ទនឹងមិនតិច